ថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំត្រូវបកស្រាយដោយចំហនាយករដ្ឋមន្ត្រីបាននិយាយហើយថាដោះស្រាយដោយសន្តិវិធីមិនថានាយករដ្ឋមន្ត្រីទេសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិសុទ្ធតែបានបញ្ជាក់ថាការដោះស្រាយដោយសន្តិវិធីតើសន្តិវិធីនេះវាយ៉ាងម៉េចឥឡូវយើងកំពុងតែបាត់បង់ផ្ទះសម្បែងដីធ្លីមួយចំនួនដែលទាហានថៃកំពុងកាន់កាប់យើងមិនបានទទួលស្គាល់នៅការប្រើប្រាស់កម្លាំងដើម្បីកាន់កាប់ទេចំណុចនេះគឺជាចំណុចដែលនៅលើពិភពលោកអត់មាននរណាប្រើប្រាស់កម្លាំងដើម្បីនឹងកំណត់ព្រំដែនទេនៅលើព្រំដែនទេឥឡូវជំរើសមានតែពីរទេជំរើសមានតែពីរទេខ្ញុំសូមឲ្យបងប្អូននៅទីនេះក្តីនៅទូទាំងប្រទេសក្តីនិងបងប្អូននៅក្រៅប្រទេសក្តីសិក្សាឲ្យបានច្បាស់ហើយធ្វើសមាធិឲ្យបានច្បាស់ទៅលើការដោះស្រាយដំណោះស្រាយតើយើងយកដំណោះស្រាយមួយណាមានការជ្រើសរើសតែពីរទេមួយគឺការប្រើប្រាស់កម្លាំងដើម្បីវាយយកត្រឡប់មកវិញឯមួយទៀតការដោះស្រាយដោយសន្តិវិធីពួកជលនិយមខ្មែរមួយចំនួននៅក្រៅប្រទេសចង់ណាស់ឲ្យយើងប្រើប្រាស់កម្លាំងដើម្បីវាយកាន់កាប់ត្រឡប់មកវិញប៉ុន្តែខ្ញុំសូមសួរបងប្អូននៅទីនេះតើចង់មានសង្គ្រាមសាជាថ្មីឬអត់សូមលើកដៃមើលបាទសូមបញ្ជាក់ខ្ញុំជាអតីតទាហានតាំងពីអាយុ18ឆ្នាំរហូតដល់ពេលនេះខ្ញុំនៅតែជាតួអង្គម្នាក់ក្នុងចំណោមតួអង្គដែលមានឥទ្ធិពលទៅលើកម្លាំងប្រវត្តិក៏ប៉ុន្តែរឿងនេះយើងត្រូវឃើញឲ្យច្បាស់ជាមុនតើយើងត្រូវយកតាមការញុះញង់របស់ពួកជ្រុលនិយមនៅក្រៅប្រទេសទេឥឡូវខ្ញុំសូមបញ្ជាក់ហេតុអីបានជាយើងមិនប្រើប្រាស់កម្លាំងដើម្បីនឹងវាយកាន់កាប់ខ្ញុំសូមអានជាមួយនឹងការសេចក្តីថ្លែងការណ៍នៃបទច្បាញ់កាលពីថ្ងៃទី7ថ្ងៃទី7 27គឺពួកខ្ញុំដាក់មកដែរព្រោះកុំឲ្យនិយាយខុសទៅនិយាយទៅវាខុសមិនខ្ញុំមិនចាំទេក៏ប៉ុន្តែខ្ញុំចង់អានឲ្យវាចំចង់អានឲ្យវាចំក្នុងនេះខ្ញុំសូមរំលឹកទី1ភាគីទាំងពីរឯកភាពគ្នាលើបទច្បាញ់ជាបន្តក្រោយចាកការចុះហត្ថលេខាលើសេចក្តីប្រកាសរួមគិតចាំពីម៉ោង12ថ្ងៃត្រង់ម៉ោងក្នុងស្រុកថ្ងៃទី27ខែធ្នូឆ្នាំ2025ពាក់ព័ន្ធនឹងការប្រើប្រាស់អាវុធគ្រប់ប្រភេទគ្រប់ករណីនិងនៅគ្រប់តំបន់ដោយរាប់បញ្ចូលទាំងការវាយប្រហារលើជនស៊ីវិលគោលដៅហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងកម្មវត្ថុខាងយោធារបស់ភាគីម្ខាងទៀតភាគីទាំងពីរត្រូវជៀសវាងការផ្ទុះអាវុធដោយគ្មានមូលហេតុឬធ្វើសកម្មភាពរុលទៅមុខឬចល័តកម្លាំងទៅលើទីតាំងឬកងកម្លាំងរបស់ភាគីម្ខាងទៀតក្នុងកាលៈទេសៈណាក៏ដោយភាគីទាំងពីរមិនត្រូវបំពានកិច្ចព្រមព្រៀងនេះជាដាច់ខាត2ភាគីទាំងពីរឯកភាពគ្នារក្សាការឈរជើងនៃកងកម្លាំងរបស់ខ្លួននៅទីតាំងបច្ចុប្បន្នដោយមិនត្រូវធ្វើសកម្មភាពចល័តកងកម្លាំងបន្ថែមទៀតមិនត្រូវឲ្យមានការធ្វើសកម្មភាពចល័តកងកម្លាំងដោយរាប់បញ្ចូលទាំងការល្បាតចូលទៅក្នុងទីតាំងរបស់ភាគីម្ខាងទៀត3ភាគីទាំងពីរឯកភាពគ្នាថា រាល់ការព្រមព្រៀងក្រោមសេចក្តីប្រកាសរួមនេះមិនត្រូវធ្វើឲ្យប៉ះពាល់ដល់ការខណ្ឌសីមាព្រំដែននិងព្រំដែនអន្តរជាតិរវាងប្រទេសទាំងពីរនោះទេភាគីទាំងពីរឯកភាពគ្នាប្រគល់តួនាទីឲ្យគណៈកម្មការចម្រុះព្រំដែនបន្តអនុវត្តការវាស់វែងនិងខណ្ឌសីមាព្រំដែនឲ្យបានឆាប់រហ័សបំផុតស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបានសន្តិភាពយូរអង្វែងតាមបណ្ដោយព្រំដែនភាគីទាំងពីរឯកភាពគ្នាថានឹងប្រើប្រាស់យន្តការដែលមានស្រាប់នៃគណៈកម្មការចម្រុះព្រំដែនដើម្បីធានាសុវត្ថិភាពនិងសន្តិសុខរបស់ក្រុមការងារចម្រុះទៅលើទីតាំងជាក់ស្ដែងដោយរាប់បញ្ចូលទាំងសុវត្ថិភាពពីជនមីនភាគីទាំងពីរឯកភាពគ្នាថាគណៈកម្មការចម្រុះព្រំដែននឹងផ្ដល់អធិភាពខ្ពស់បំផុតលើការងារវាស់វែងនិងខណ្ឌសីមាព្រំដែននៅតំបន់រងផលប៉ះពាល់ដែលមានជនស៊ីវិលរស់នៅចំណុចទី3នេះគឺជាចំណុចដែលយើងត្រូវតែអត់ធ្មត់បន្តិចព្រោះនៅក្នុងសេចក្តីព្រមព្រៀងនៃប្រកាសឈប់បាញ់មាននិយាយទៅដល់បញ្ហាទាក់ទិននឹងការវាស់វែងកំណត់ព្រំដែនត្រង់ថាឥឡូវនេះខាងភាគីថៃយើងអាចយោគយល់អំពីការយឺតយ៉ាវរបស់គាត់ក៏ប៉ុន្តែសង្ឃឹមថាពួកគាត់នឹងគោរពនៅការសន្យាទៅលើអ្វីដែលមានរួចនៅត្រង់ថាពេលមុនគាត់ត្រូវរំលាយសភាហើយគាត់ត្រូវបោះឆ្នោតឡើងវិញគាត់ថារដ្ឋាភិបាលចាំប្រទេសគ្មានសិទ្ធិធ្វើទេអាហ្នឹងគឺគាត់មានហេតុផលអញ្ចឹងក្រោយមកគាត់ថាប្រធានគណៈកម្មការព្រំដែនមិនតាន់បានចាត់តាំងនឹងគាត់ពយាទៀតដល់ឥឡូវគាត់ពយាថាមកពីយើងនឹងដាក់អាដែងបញ្ហាសមុទ្រទៅក្រោមអនុសញ្ញាអង្គការសហប្រជាជាតិនៃច្បាប់សមុទ្រដែលថាគាត់មិនចរចាបើគាត់មិនចរចាទេពិភពលោកឈរមើលឬយ៉ាងម៉េចតេតិនណាកថាខណ្ឌទី3ដែលគណៈកម្មការព្រំដែនត្រូវធ្វើសកម្មភាពនេះជាការចុះហត្ថលេខារវាងភាគីទាំងពីរនៅក្នុងដំណើរការនៃបទច្បាញ់ប៉ុន្តែឥឡូវខ្ញុំវិលមកនិយាយចេះវិញតើយើងត្រូវវាយដោយប្រើប្រាស់កម្លាំងមិនមែនបានសក្តិថាកម្ពុជាគ្មានលទ្ធភាពតលសោះនោះទេប៉ុន្តែខ្ញុំសូមបង្ហាញអំពីផលវិបាកបើសិនជាយើងផ្ទុះអាវុធភ្លាមយើងក្របទី1គឺជាក្របដែលកម្ពុជាត្រូវបរាជ័យហេតុអីយើងទទួលបរាជ័យខាងផ្នែកនយោបាយនិងការទូតដោយយើងជាអ្នកបំពេញការជប់បាញ់តែម្ដងព្រោះកាលណាតវាយតដើមគឺយើងតាំងតែផ្ទុះអាវុធមុនណាវាជាការធម្មតាបើយើងផ្ទុះអាវុធត្រូវតវាយតដើមគឺត្រូវតែផ្ទុះអាវុធហ្មងបើផ្ទុះអាវុធមុនមានន័យថាកម្ពុជាត្រូវទទួលការខាត់បងធំធេងទៅលើបញ្ហាទាក់ទិនជាមួយនឹងរំលោភលើបទច្បាប់អញ្ចឹងអន្តរជាតិនឹងដាក់កំហុសមកលើយើងធ្ងន់ធ្ងរហើយគេចាត់ទុកថាយើងជាអ្នកបង្កហេតុគេចាត់ទុកថាយើងជាអ្នកបង្កហេតុដូច្នេះយើងអត់ត្រូវធ្វើរឿងនេះទេអាហ្នឹងគឺជាបរាជ័យខាងនយោបាយនិងការទូតភ្លាមត្រូវចងចាំទៅលើចំណុចនេះហើយសូមឲ្យពួកអ្នកនិយមជ្រុលក្តាប់ឲ្យជាប់បញ្ហាកុំមើលឈើម្ដើមត្រូវមើលព្រៃទាំងមូលអ្នកមិនតាន់មានលទ្ធភាពធ្វើនាយករដ្ឋមន្ត្រីហើយក៏មិនធ្លាប់ធ្វើនាយករដ្ឋមន្ត្រីដែរហើយណាស់ខ្ញុំគ្រប់គ្រងប្រទេសនេះរយៈពេល37ឆ្នាំ47ឆ្នាំរួចហើយក្នុងនោះមុខតំណែងជានាយករដ្ឋមន្ត្រី38ឆ្នាំ ដូច្នេះខ្ញុំស្គាល់ថាតើអ្វីគួរធ្វើអ្វីដែលមិនគួរធ្វើគួរធ្វើការបរាជ័យខាងផ្នែកនយោបាយនិងការទូតវាធ្ងន់ធ្ងរជាងការបរាជ័យខាងយោធាទៀតពិភពលោកលេខយោគយល់ឥឡូវនេះពិភពលោកគ្មានអ្នកណាជឿថាប្រទេសទូចមួយហ៊ានទៅលូកថ្លើមធំទៅវាយប្រទេសដទៃទេមិនដែលមានទេមិនដែលមានទេពិភពលោកកំពុងតែមានសមានចិត្តចំពោះយើងបើយើងទូអាវុធដើម្បីនឹងយកមកត្រឡប់មកវិញគឺច្បាស់ណាស់ថាក្របទី1ដែលចេញទៅស្មើនឹងការចាញ់របស់យើងខាងផ្នែកនយោបាយនិងការទូតសម្រាប់កម្ពុជាយើងចំពោះមុខភ្នែកអន្តរជាតិមិនថាប្រទេសតូចឬប្រទេសធំទេឯទី2លទ្ធផលយើងអាចដឹងបានប្រសិនបើអាវុធទៅផ្ទុះកងទ័ពរបស់យើងក៏ទៅស្លាប់កងទ័ពរបស់យើងក៏ត្រូវរបួសប្រជាជនក៏ត្រូវស្លាប់ប្រជាជនក៏ត្រូវរបួសសូម្បីតែភូមិដែលយើងកំពុងសាងសង់ហើយនេះក៏អាចនឹងរត់ចោលសាជាថ្មីម្ដងទៀតដែរព្រោះយើងពីនេះទៅព្រំដែនដូចជា8គីឡូម៉ែត្រទេយូរបាទត្រឹមតែ8គីឡូទេណាកំលើងធំគេអាចបាញ់មកដល់ដ្រូនគេអាចបាញ់មកដល់យើងក៏បាញ់ទៅដល់គេវិញដែរដល់គេវិញដែរអញ្ចឹងតើយើងត្រូវចំណាយជីវិតទាហាននិងជីវិតរបស់ប្រជាជនប្រមាណអ្នកទៀតហើយតើយើងត្រូវជំនះប្រជាជនប្រមាណដងប្រមាណអ្នកទៀតអញ្ចឹងរឿងនេះជារឿងដែលយើងមិនចង់បានជារឿងដែលចង់មិនចង់បានអញ្ចឹងដំណោះស្រាយខាងយោធាมันអាចទៅរួចទេហើយម្យ៉ាងទៀតសូមបញ្ជាក់ទោះបីជើងវាយក៏មិនប្រកាសថាយើងវាយបានមិនប្រកាសព្រោះគេក៏មានកំភ្លើងយើងក៏មានកំភ្លើងអញ្ចឹងបើសិនជាយើងទី1យើងអាចវាយយើងមិនបានទី2យើងវាយយកបានហើយក៏ប៉ុន្តែយើងក៏មិនអាចឈរជើងបានដែរវាយទៅវាយមកវាយទៅវាយមកដោយសង្គ្រាមរវាងតំបន់ហ្គាហ្សានិងអ៊ីស្រាអែលនិងរវាងប្រទេសខ្លះដែលមានព្រំដែនជាប់ចំនួនជាមួយគ្នាវាคล้ายទៅជាចំនួនតពូជតពងតចំណន់តចំណន់អញ្ចឹងទេតើយើងចង់បានទេស្ថានភាពបែបនេះយើងពិតជាមិនចង់បានទេដូច្នេះបានជានៅក្នុងរឿងរកបត់ច្បាច់យើងត្រូវគោរពនៅការច្បាច់នោះនៅការច្បាច់នោះអញ្ចឹងកងទ័ពរបស់យើងត្រូវធ្វើសកម្មភាពណាក៏ដោយត្រូវថ្នាក់ក្រោមរបត់ច្បាច់កុំបំពេញកុំបំពេញបើសិនជាយើងប្រើប្រាស់កម្លាំងទី1យើងជាអ្នកខុសក្នុងនយោបាយនិងការទូតដោយជាអ្នកបំពេញលើបទច្បាប់ទី2ការប្រើកម្លាំងប្រវត្តិយើងអាចទាយលទ្ធផលបានមុនហើយថាកងទ័ពនឹងត្រូវស្លាប់ត្រូវរបួសប្រជាជនស៊ីវិលនឹងត្រូវស្លាប់ត្រូវរបួសនឹងត្រូវជំនះប្រជាជនទូទាំងប្រទេសទូទាំងព្រំដែននេះជាលទ្ធផលដែលយើងប្រើប្រាស់កម្លាំងអញ្ចឹងការដោះស្រាយដោយសន្តិវិធីទើបជាការដោះស្រាយមួយដែលផ្ដល់ផលប្រយោជន៍ឲ្យទាំងសងខាងឲ្យទាំងសងខាងហើយបង្កើតនៅជំនឿទុកចិត្តយើងមិនអាចរស់នៅជិតខាងគ្នាដោយធ្វើជាសត្រូវជាមួយគ្នាមួយជីវិតទេណារឿងគេថាបិទទល់ដែនមិនបើកអីយ៉ាងម៉េចអានឹងរឿងគេនិយាយហើយខ្ញុំយើងក៏មានសិទ្ធិនិយាយដែរបិទ100ឆ្នាំឬ500ឆ្នាំទៀតបិទទៅការដោះស្រាយដែលយើងត្រូវរងចាំបន្តិចហើយខ្ញុំសូមបញ្ជាក់អ្នកខ្លះគិតថាប្រើប្រាស់កម្លាំងគឺប្រើប្រាស់សន្តិវិធីវាយូរគឺប្រើប្រាស់ប្រាប់អាវុធវាលះប៉ុន្តែខ្ញុំសួរត្រឡប់ទៅវិញចុះបើយើងវាយអត់បានអញ្ចឹងទេបានសក្តិថាអានោះវាកាន់តែយូរឬក៏វាយបានប៉ុន្តែកន្លែងហ្នឹងគឺជាតំបន់ប្រទីប្រទុំ អញ្ចឹងប្រទៀងប្រទងមួយជីវិតមួយជីវិតឥឡូវតបៅវាកើតហើយត្រូវខិតខំព្យាបាលវាតាមរយៈនៃការសម្រុះសម្រួលដោះស្រាយដល់សន្តិវិធីបើថៃមិនគោរពនៅចំណុចទី3នៃកិច្ចព្រមព្រៀងឈប់បាញ់ដែលតាក់ទងនឹងការវាស់វែងកំណត់ព្រំដែនគឺនឹងជាភារកិច្ចទទួលខុសត្រូវរបស់ថៃចំពោះមុខសហគមន៍អន្តរជាតិដែលមានយ៉ាងហោចណាស់ AOT គឺអ្នកសង្កេតការអាស៊ានកំពុងតែដើរវើណាកុងតឺន័រលួសបលាគឺទឹកនឹងរាយក្រោយបត់ឈប់បាញ់ទេដូច្នេះមិនមែនបានស្អីថាសហគមន៍អន្តរជាតិខ្វះព្រៃទេខ្វះព្រៃទេក៏ប៉ុន្តែវាមិនតន់ដល់ដំណាក់កាលដែលត្រូវនិយាយគ្នាត្រូវនិយាយគ្នាចឹងទេខ្ញុំសូមបញ្ជាក់ណាឥឡូវខ្ញុំចង់បញ្ជាក់ឡើងវិញអ្នកណាខ្លះចង់វាយនៅទីនេះអត់ចង់ទេពបាយទៅរត់ទៀតមិនចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតយើងមិនចង់សង្គ្រាមមួយទេហើយយើងក៏បានត្រៀមរៀបចំខ្លួនដែរក្នុងករណីដែលមានការបំពេញបន្ថែមប៉ុន្តែអ្វីដែលខ្ញុំសូមបញ្ជាក់ខាងភាគីថៃក៏និយាយថាគេមិនធ្វើសកម្មភាពទេហើយយើងក៏មិនធ្វើសកម្មភាពដែរបើអញ្ចឹងបើអត់ធ្វើសកម្មភាពទាំងពីរនាក់ត្រូវគ្នាតាត្រូវគ្នាតាត្រូវគ្នាតានេះជាសារសម្រាប់ប្រជាជនជ្រើសរើសឬមួយវាយគ្នាឬមួយដោះស្រាយដោយសន្តិវិធីវាយគ្នាណែឯងគិតថាលហាមិនប្រកាសទេវាយចុះវាយឡើងវាយចុះវាយឡើងគឺស្លាប់ទាំងសងខាងអាផ្ទះកាន់តែឆេះកាន់តែឆេះដោះស្រាយដោយសន្តិវិធីមានជ័យភាពជាងបើទោះបីអ្នកណាប្រកាសថាអីថាទៅព្រំដែនកម្ពុជាថៃបានចងភ្ជាប់ជាមួយនឹងកិច្ចព្រមព្រៀងអនុសញ្ញាបារាំងសៀម1904និងសន្ធិសញ្ញាបារាំងសៀម1907ដែលមានវិសាលភាពគ្របដណ្ដប់ទាំងព្រំដែនកម្ពុជាថៃនិងព្រំដែនឡាវថៃបើសិនតែឲ្យប្រកាសលុបសន្ធិសញ្ញាមួយនេះវាស្មើនឹងការប្រកាសលុបជាមួយនឹងព្រំដែនឡាវដែរព្រោះសន្ធិសញ្ញានេះវាចងភ្ជាប់ទាំងពីរចងភ្ជាប់ទាំងពីរมันអាចគេហៅថាมันអាចទំនើងតាមរយៈចិត្តរបស់ឯងទេចិត្តរបស់ឯងទេយើងត្រូវធ្វើជារដ្ឋដែលគោរពច្បាប់ចឹងការបកស្រាយរបស់ខ្ញុំនេះមិនជំនួសមកឲ្យរដ្ឋាភិបាលក៏ប៉ុន្តែมันខុសពីសម្ដីរបស់រដ្ឋាភិបាលទេរដ្ឋាភិបាលមិនតន់បានបកស្រាយជុំវិញបញ្ហានេះទេគ្រាន់តែនិយាយថាដោះស្រាយដោយសន្តិវិធីចឹងថ្ងៃនេះខ្ញុំបានលើកយកមកប្រៀបធៀបរវាងដំណោះស្រាយដោយសន្តិវិធីនិងដំណោះស្រាយដោយកម្លាំងប្រវត្តិបងប្អូននៅទីនេះដែលជាអ្នកនៅផ្ទាល់ជាអ្នករងគ្រោះផ្ទាល់រងផលប៉ះពាល់ផ្ទាល់ពីសង្គ្រាមទល់ដែរសិតតែបានបង្ហាញអំពីអរិយាបថចង់ឲ្យដោះស្រាយដោយសន្តិវិធីមិនមែនដោះស្រាយដោយអាវុធទេដោះស្រាយដោយអាវុធ